ពិតឈីមកយើងទើបជាស្ដេចដំទៅត្បិតថាកូនដែលឆ្លងពឹសដង្កូវពីម្ដាយមិនអាចត្រូវពឹសរាលដាលស្លាប់ភ្លាមភ្លាមប៉ុន្តែគេត្រូវពឹសដង្កូវធ្វើຕົកបុកម្នឹងអស់មួយជីវិតពឹសដង្កូវក្នុងខ្លួនខ្ញុំឆ្លងពីម្ដាយខ្ញុំមែនទេឯងមកដើម្បីទៅសួរបញ្ហានេះអាចទៅវិញបានហើយពឹសដង្កូវក្នុងខ្លួនខ្ញុំឆ្លងពីម្ដាយខ្ញុំមែនទេច្រើនឆ្នាំមកនេះខ្ញុំតែងសួរដល់ម្ដាយខ្ញុំពុកក៏ខឹងខ្លាំងហើយដេញខ្ញុំចេញទៅវិញរាល់ពេលខ្ញុំត្រូវជាតិពឹសធ្វើទុកឈឺចាំស្ទើរស្លាប់ពុកក៏ឲ្យខ្ញុំទ្រាំប្រាប់ឲ្យខ្ញុំកុំស្រែកថ្ងៃនេះខ្ញុំមកគឺចង់សួរឲ្យច្បាស់តើមកពីមូលហេតុអីគ្មានមូលហេតុស្អីទេម្ដាយឯងគ្រាន់តែជាមនុស្សស្រីធម្មតាបង្កើតឯងហើយនាងក៏ស្លាប់បាត់ឯងកុំសួរដេញដោទៀតបើនៅតែចង់សួរបញ្ហានេះកុំមកជប់យើងឲ្យសោះសម្លេងមនុស្សច្បាស់ណាស ជួយកូនរបស់ខ្ញុំផងសូមវោជួយកូនរបស់ខ្ញុំផងឈិញហានឈ្មោះនេះដូចជាធ្លាប់លេងណីណាខ្លាំងណាស់អាយ៉ាអេ
អើយសំតោខ្ញុំគ្មានចេតនាទេខ្ញុំគ្រាន់តែលើសំឡេងមនុស្សស្រីកុំមកឈឺឆ្អាលខុសឬឆាប់ចេញទៅយូសៀឡាងពិតជាមិនដឹងអីមែនប៉ុន្តែពុកក៏មិនបាច់ខឹងខ្លាំងយ៉ាងនេះដែរអេងកុំមកចង់ខ្លាំងដាក់យើងឆាប់ចេញទៅទៅពួកយើងទៅរត់ពេលរំលឹកដល់ម៉ែពុកតាំងតែខឹងខ្លាំងតែពេលណាទៅខ្ញុំអាចនឹងកាប់ពេញសំតើដោយសារខ្ញុំធ្វើឲ្យតំណាក់តំណងលោកនឹងពុកកាន់តែយ៉ាប់អត់ពាក់ព័ន្ធនឹងនាងទីគឺចាប់តាំងពីដើមមកហើយអីនិយាយគ្នាមិនត្រូវមែនទេទោះខ្ញុំសួរយ៉ាងណាក៏គាត់មិនប្រាប់ឬមួយឆេងម៉ាជីនលោកមានធ្លាប់ឮឈ្មោះឆេងហន់ទេមិនធ្លាប់ឮយ៉ាងម៉េចអបាញ់មិញខ្ញុំដើរនៅទីធ្លាស្ដាប់ឮសំឡេងរបស់ស្រីម្នាក់ស្រីម្នាក់នោះដូចជាស្រែកហៅកូនខ្លួនឯងអញ្ចឹងបន្ទាប់មកខ្ញុំក៏ដើររកសំឡេងនោះទៅដាក់បន្ទប់មួយរួចខាងគំនូរមួយផ្ទាំងជាគំនូររូបស្រីម្នាក់ក្បែររូបស្រីម្នាក់នោះសរសេរថាឆេងហួនពេលអ្នកអមចាស់ឃើញសកម្មភាពរបស់ខ្ញុំក៏ខឹងខ្លាំងណាស់ហេតុនេះខ្ញុំហ៊ានសន្មតថាស្រីម្នាក់នោះសំខាន់ខ្លាំងចំពោះគាត់នេះរបស់នាងចង់ថាឆេងហួនជាម្ដាយរបស់ខ្ញុំហ៎ខ្ញុំនឹងស៊ើបឲ្យដឹងច្បាស់មិនអីទេកុំគិតច្រើនប្រកាសជាសើបដឹងដៃនាងត្រូវអីមិនប្រយ័ត្នឆោតត្រីមិនអីទេនាងធ្លាប់និយាយថានៅភពរបស់នាងមនុស្សពីរនាក់ស្រឡាញ់គ្នាសត្វតែមានរបស់នាងមែនទេប៉ុន្តែក្រែងថាកែនោះនិយាយថាមានតែមួយខ្សែមែនទេលោកបានមកពីណាខ្ញុំធ្វើខ្លួនឯងឆេងម៉ាជីនមិនស្មានថាលោកក៏ចេះដាច់ដងដែរសោះរឿងមួយក៏គេចាំងThank you.
ចង់ឲ្យមានខ្លាចជាមនុស្សស្រីរបស់ខ្ញុំមិនបានមិនបានខ្ញុំនៅមិនទាន់ត្រៀមខ្លួនមិនទាន់ត្រៀមខ្លួនអីមិននេះក្រែងលើកចាំងមានប្រទះឃើញភ្នែករបស់នាងចេញពន្លឺពណ៌បៃតងម្ដងម្កាលទីចាបាញ់មិញលោកមើលភ្នែករបស់ខ្ញុំទេមិនអញ្ចឹងនាងគិតថាខ្ញុំចង់ធ្វើអីអីចាយូស៊ីវឡានឯងតាំងកត់បណ្ណាទៀតហើយគេគាត់តែមិនដឹងអីទេណូអឺលោកតើវិញចាស្រីល្ងងនេះចេះតែយកការគិតក្នុងចិត្តបង្ហាញលើមុខថាប់សម្រាប់ទៅខ្ញុំគ្រាន់តែមិនចង់ឲ្យម៉ោយានដឹងរឿងពីមុនច្រើនពេកពេលនេះមើលទៅលាក់បាំងលែងចិត្តហើយឈិញហួតតើខ្ញុំគួរធ្វើបែបណាអីស្រីម្នាក់នោះបង្ហាញខ្លួននៅក្នុងសបិនរបស់ខ្ញុំនៅជាស្ដាញ់យ៉ាងនេះទៀតអឺ
លោកទេជប់ច្រៃឲ្យមកធ្វើអីសំណួរនេះខ្ញុំសួរនាងទៅត្រូវខ្ញុំមកតាមនាងហេតុអីក៏លោកមកតាមខ្ញុំខ្ញុំនឹកនាងបន្ទាប់មកឃើញនាងលឹបលោលឹបលោលុចចេញពីសំណាក់តាលីជប់ច្រៃឲ្យលោកនឹកខ្ញុំមុខនាងយ៉ាងម៉េចនឹងតិចពេកដល់កក់មិនទីអត់ទេអត់ល្អហើយកុំឲ្យខ្ញុំអារម្មណ៍ជប់យ៉ាងនេះហើយគាត់យកកត្រកចង់តាណាតាមគាត់ទៅនឹងដឹងហើយអ្នកអមចាស់មកធ្វើអីនៅទីនេះក៏ជាអ្វីខ្ញុំមែនទេខ្ញុំមកមើលនាងហើយនេះជាភ្នូររបស់ម្ដាយខ្ញុំគាត់បញ្ចូលនៅទីនេះហេតុអីពុកមិនប្រាប់ខ្ញុំកំតាសាពួកយើងទៅវិញសិនសឹកដឹងច្បាស់ហើយចាំនិយាយយ៉ាងម៉េចខាងនេះដូចជាផ្លាប់ផាត់ណីណាអេណៃចាណៃចាប្រកាសជាខ្ញុំប្រតិកម្មខ្លួនឯងដែរទេពួនអើថ្មីថ្មីនេះខ្ញុំចេះតែយល់ថានឹងមានរឿងធំកើតឡើងពលឹងនាងនៅឋានលើត្រូវតែតាមការពៀមកយានដឹងដែរទេច្រើនឆ្នាំមកនេះខ្ញុំតែងតែចង់ដឹងដំណឹងរបស់ម្ដាយខ្ញុំតែពុកបើជាលាក់បាំងមិនប្រាប់ខ្ញុំបើមិនតាមដានគាត់ពេលណាទៅខ្ញុំអាចដឹងការពិនលោកកំតាន់បន្តគាត់ខ្ញុំយល់ថាគាត់ធ្វើបែបនេះប្រកាសជាមានហេតុផលរបស់គាត់ស្អែកខ្ញុំនឹងទៅរកគាត់គាត់លាក់បាំងនឹងខ្ញុំយូរមកហើយរឿងដល់ដំណាក់កាលនេះខ្ញុំមិនទទួលយកពាក្យដោះសារអ្វីទាំងអស់លោកកំតាន់ឆ្លោតលោកគិតមើលយកច្រៃហើយគាត់ទៅសានភ្នូប្រកាសជាមានទុកលំបាកគាត់មិនមែនមិនចង់យកការពិតប្រាប់លោកទេគាត់ប្រកាសជាមានមូលហេតុរបស់គាត់ជួយកូនរបស់ខ្ញុំផងសូមវោជួយកូនរបស់ខ្ញុំផងប៉ុន្តែក្រោយពីខឹងគំនូរនោះមកយប់មិញខ្ញុំយល់សັບចម្លែកចម្លែកខ្ញុំមានអារម្មណ៍ថារឿងនេះមិនមែនធម្មតានោះទេលោកសន្យាបានទេឲ្យខ្ញុំទៅជួបអ្នកអង្គម្ចាស់ជាមួយលោកមិនថារឿងល្អឬអាក្រក់ខ្ញុំចង់រាប់រងជាមួយលោកខ្ញុំមិនចង់រាប់រងជាមួយនាងខ្ញុំមិនអាចឲ្យនាងជួបគ្រោះថ្នាក់អ្វីទាំងអស់មិនកើតតលន់យ៉ាងនេះ
្ញុំស្ដាប់ឡើងព្រះសម្បល់ហើយប៉ុន្តែថ្ងៃស្អែកខ្ញុំសង្ឃឹមថានាងកំដរខ្ញុំទៅភ្នំម្ដាយខ្ញុំហេតុអីអំបាញ់មិញប្រទេសឃើញអ្វីថ្មីមែនទេអត់ទេខ្ញុំគ្រាន់តែចង់ទៅសែនគាត់ហើយប្រាប់គាត់ថានាងជាមនុស្សសំខាន់របស់ខ្ញុំក្រាបទូលព្រះជាយាខ្ញុំម្ចាស់ឃើញអ្នកអង្គម្ចាស់ឈីងទៅសានភ្នំម្នាក់ឯងទាំងយប់ជ្រៅក្នុងដៃកាន់រូបរបស់ម្ចាស់ក្សត្រីគេពិតជាឈួតស្នែមែនច្រើនឆ្នាំយ៉ាងនេះហើយឯងច្បាស់ទេថានោះជាភ្នំរបស់ឈីងហ៊ាន់ខ្ញុំម្ចាស់ដឹងថាព្រះជាយាមិនទុកព្រះទេទើបបញ្ជាមនុស្សឲ្យគាស់ភ្នំមើលប៉ុន្តែចម្លែកនោះគឺក្នុងមឈូសមានតែសម្លៀកបំពាក់អត់មានឆ្អឹងទេឈិញហ៊ាន់នេះជីវិតថ្លៃពិតជាមិនទាន់ស្លាប់ព្រះជាយាកុំខ្ញាល់អីខ្ញុំម្ចាស់ប្រកាសជាស៊ើបដំណឹងនោះឲ្យបានច្បាស់បើសិនជានាងនៅមានជីវិតច្បាស់ជារកវិធីសងសឹកខ្ញុំនាងជាឧបសគ្គដ៏ធំត្រូវតែរកនាងឲ្យឃើញចាត់ការមុនទៅបានអេចាំខ្ញុំផងអ្នកណាឲ្យនាងតែងខ្លួនបែបនេះក្រែងថាទៅជួបម្ដាយលោកមែនទេខ្ញុំត្រូវតែតបតាញ់ឲ្យស្អាតបន្តិចហើយតាមចិត្តចុះសរុបទៅទោះតែងខ្លួនបែបណាក៏មិនអាចខ្លាចជាទេពអសរអេហួហេតុពេកហើយអាយ៉ាយ៉ាអាយ៉ាក្រជើងហើយឈឺខ្លាំងណាស់កាន់ទៅលោកចង់ធ្វើអីខ្ញុំអៀវនាងឡើងមកចង់ឲ្យខ្ញុំចាំយូរប៉ុណ្ណាទៀតការពិតអំបាញ់មិញខ្ញុំនិយាយកុហកខ្ញុំដឹងអញ្ចឹងខ្ញុំចាស់វិញក៏បានមិនអីទេទុកថាខ្ញុំចង់អៀវនាងចុះនៅមានជីវិតតើអ្នកណាធ្វើម្នាក់នោះគ្រាន់តែគោះមឈូសប៉ុន្តែអត់ប៉ះពាល់សម្លៀកបំពាក់និងរបស់របរក្នុងមឈូសនោះមើលតាមស្នាដៃជីករបស់គេគួរតែមិនមែនចោលខ្ញុំយល់ថាគោលដៅរបស់គេគឺចង់បញ្ជាក់ថានៅក្នុងមឈូសតើជាអ្នកណាសរុបទៅមានតែសួរពុកខ្ញុំទើបដឹងច្បាស់ទៅ
វិវរឲ្យលោកម្ចាស់អ្នកបម្រើប្រាប់ថាអ្នកម្ចាស់បាត់ខ្លួនតាំងពីយប់មិញគាត់មិនមែនចេញទៅផ្ទះទេមិនអាចទេតាមចរិតគាត់មិនអាចធ្វើរឿងចាក់ចេញពីផ្ទះដាច់ខាតមានតែមូលហេតុមួយគត់ក្រោយពេលពួកយើងចាក់ចេញគាត់ប្រហែលជាជុំនឹងអ្នកផ្សេងគាត់ធ្វើអីប៉ះពាល់ដល់អ្នកណាគេដឹងគាត់មិនដែលឆ្លោះជាមួយអ្នកដទៃរឿងនេះចម្លែងណាស កំចង់សាឡបងចិត្តអំណត់របស់យើងឆាប់ប្រាប់ដំណឹងឆេញហនមកនាងនិយាយអីខ្ញុំស្ដាប់មិនយល់លោកពិតជាឈួតស្នែមែនឆ្នាំនោះទទួលឆេញហន់នៅជាកូនរបស់ឆេញហន់ធ្វើជាកូនទៀតយ៉ាងម៉េចឆេញមកយានមិនដែលសង្ស័យសាវតារបស់ខ្លួនទេមែនទេប្តីផ្ដោះមកយានជាកូនប្រុសខ្ញុំខ្ញុំសន្យានឹងហន់អើនឹងមើលថែគេឲ្យបានល្អចិញ្ចឹមកូនគ្មានជាប់សាច់ឈាមនៅចាត់ទុកគេជាសំណាប់ចិត្តទៀតលោកពិតជាល្ងង់ខ្លាំងណាស់នាងកុំសង្ឃឹមថាអាចដឹងដំណឹងរបស់ហ៊ុនអើហ៊ុនអើហ៊ុនអើស្លាប់ហើយនាងកុំទៅរំខានគេទៀតបីសាច់កុហកលោកនេះលោកនឹងឈិញហ៊ុនពិតជាសំគ្នាណាស់សត្វតែប្រភេទតែមួយនាងកុំថាឲ្យហ៊ុនអើខ្ញុំពុំមាននាងកុំប្រមាថហ៊ុនអើឲ្យសោះសម្ដីយើងគ្រប់ម៉ាត់សត្វតែជាពាក្យពិតកាលនោះឈិញហ៊ុននិយាយផ្ទាល់មាត់ថាមិនចាប់អារម្មណ៍ព្រះអង្គចង់ក្រោយដំណៃម្ចាស់ក្សត្រីនៅទីនេះដណ្ដើមទៅយើងស្អប់បំផុតគឺមនុស្សនិយាយមិនពិតព្រោះវាធ្វើឲ្យយើងកាន់តែប្រៃផ្សៃទៀតកាឈាមនេះជាកន្លែងដែលពុកខ្ញុំមានរឿងយ៉ាងម៉េចខ្លាននេះដូចជាធ្លាប់ហាត់នៅឯណាយ៉ាងអញ្ចឹងខ្លានងប់នេះជួយសម្ដែងនឹងខ្លឹមច័ន្ទមែនទេខ្លឹមច័ន្ទខ្លឹមចាញ់ជាអ្វីវាជាដើមឈើមួយប្រភេទមានប្រភពមកពីនគរខាងត្បូងឆ្លងកាត់ការចម្រាញ់ចេញពីគល់ឈើជាច្រើនឆ្នាំទើបសម្រេចខ្លឹមចាញ់លេខ1ឆ្លងកាត់ពីរាប់រយឆ្នាំខ្លឹមនេះដូចជាខ្លឹមដែលខ្ញុំធំនៅជប់នោះបែបបាត់ដូចជានៅក្នុងវាំងទើបមានប៉ុន្តែក៏មិនអាចតំណាងថាមានតែមនុស្សក្នុងវាំងទើបមាននោះទេខ្ញុំមិនយល់អញ្ចឹងទេពួកខ្ញុំលាក់បាំងរឿងម្ដាយខ្ញុំច្រើនឆ្នាំហេតុអីពេលនេះទើបមានមនុស្សមកកោះភ្នូរបស់គាត់ម្យ៉ាងទៀតនៅក្នុងរាជវាំងក៏កើតមានរឿងជាបន្តបន្ទាប់ប្រកបជាមានពាក់ព័ន្ធគ្នាខ្ញុំជាមន្ត្រីសំណាក់តាលីមកជុលវាំងសើមកេនឬទូថ្វាយព្រះអង្គត្រង់ថាព្រះអង្គម្ចាស់ឈៀងបាត់ខ្លួនមិនបានដាច់ខាតបើវាយស្មើបង្អើលពោះនឹងធ្វើឲ្យពួកគេការពារទុកមុនលោកចាំងជុលវាំងមែនទេងាយស្រួលណាស់ចាំឲ្យខ្ញុំThank you.
យ៉ាងម៉េចទ្រាំមិនបានចាំងសារភាពហើយនាងនៅឆ្ងាយពីហ៊ាន់អឺនតិចឈិញហ៊ាន់ឈិញហ៊ាន់លោកកុំរំលឹកឈ្មោះស្រីថោកទៀបនោះទៀតអ្នកទាំងពីរថាចង់ឲ្យខ្ញុំជួយមែនទេតែខ្ញុំមិនដឹងថាខ្ញុំអាចជួយអ្វីអ្នកទាំងពីរបានប្រកាសជាមានត្រង់បានជួយធំហើយពិតមែនណាខ្ញុំមិនដឹងថាអាចជួយអីដល់អ្នកទាំងពីរទេតែឲ្យតាស៊ីឡានហាមាត់ឡើងភ្នំភ្លើងចុះផ្ទះខ្លាញ់ក៏ខ្ញុំមិនរុញរាដែរអ្នកអស់មកចាត់តូចថ្មីថ្មីនេះនៅក្នុងវាំងមានពាក្យចចាមអារាមឬរឿងចម្លែកអ្វីទេថ្មីថ្មីនេះក្នុងវាំងអត់មានរឿងអីធំទេម្យ៉ាងទៀតខ្ញុំរវល់យកចិត្តទុកដាក់ធ្វើតុក្កតាឈើតុក្កតាឈើតុក្កតាឈើអីសេឡានមកណែខ្ញុំជូនបងខ្ញុំធ្វើរួចយូរហើយប៉ុន្តែមើលទៅមើលមកនៅតែមិនពេញចិត្តដូច្នេះទើបពីថ្ងៃនេះខ្ញុំយកទៅដុសខាត់និងលាបពណ៌បន្ថែមតកតាឆើនេះមិនក៏ដូចខ្ញុំម្លេះខ្ញុំឆ្លាក់គឺបងស្រីTell me why you can't hold you
នេះមិនជារឿងតូចទេអ្នកទាំងនោះត្រូវតែជាអ្នកស្ទាត់ជំនាញក្នុងការប្រមូលតម្រុយនិងជាអ្នកដែលមានការគិតល្អិតល្អន់កាពិនខ្ញុំជាមនុស្សស្រីនាងមកសៅតាក់ទាញដង្កូវឯងចាប់ស្ដេចដង្កូវរបស់ឯងឯខ្ញុំកំចាត់មេរោគនៅក្នុងចិត្តរបស់ខ្ញុំ